ពេញមួយណែតបាទដេញគេហៅថាដេញសន្ធប់ទៅលើបារីគីអេមអាគមនេះគឺដេញបាទគេថាបង្គុលក្រហមស្លៀកខោពណ៌ក្រហមទម្ងន់57គីឡូក្រាមកម្ពស់1ម៉ែត្រ69មានស្ថិតិប្រកួតចំនួន12ដងឈ្នះ8ដងចាញ់3ដងនិងស្មើ1ដងផ្ដួលដៃគូឲ្យសន្លប់ចំនួន5ដងគឺជាសិស្សមកពីក្លឹបពេជ្រសុផានគុណខ្មែរនៃសមាគមកីឡាកងយុទ្ធពលខេមរៈភូមិន្ទដែលមានគ្រូបង្ហាត់គឺលោកពេជ្រសុផានលោកលោកស្រីអ្នកនាងកញ្ញាក៏សូមស្វាគមន៍វត្តមានរបស់បង្គុលក្រហមពេជ្រម៉ាណាចំណែកឯបង្គុលខៀវស្លៀកខោពណ៌ខៀវទម្ងន់57គីឡូក្រាមកម្ពស់1ម៉ែត្រ68បាត់វិសាប្រកួតចំនួន11ដងឈ្នះ9ដងនិងចាញ់2ដងព្រោះដៃគូឲ្យសន្លប់ចំនួន6ដងគឺជាសិស្សមកពីក្លឹបក្លារខិនមានរិទ្ធនៃសមាគមកីឡាក្រសួងមហាផ្ទៃលោកលោកស្រីអ្នកនាងកញ្ញាក៏សូមស្វាគមន៍កូនសិស្សរបស់លោកគ្រូរីគីរីគីអមអកបាទគូមុនកូនសិស្សលោករីគីសន្លប់មកជើងកញ្ចឹងកបាទចូលដល់គូទី2ក៏កូនសិស្សលោកគ្រូរីគីដែរគ្រាន់តែឆ្លាស់បង្គោលក្រហមឆ្លាស់ទៅខាងឃីវបាទបាទយ៉ាងណាក៏3ទឹកសម្រាប់ការប្រកួតបាទប៉ះជាមួយនឹងកូនសិស្សលោកគ្រូពេជ្រសុផាន់ទៀតបាទបាទចាំមើលបាទសងសឹកបានអត់ចាំមើលបាទគូនេះអាញាកដាដឹកនាំការប្រកួតគឺជាត្រៀមប្រងព្រឹត្តប្រកួតហនុមានគុណខ្មែរគូពិសេសទី2ទឹកទី1បាទទស្សនិកជនរីរាយសម្រាប់ការប្រកួតគូទី1បាទបាទគូទី2បាទទឹកទី1បង្គោលក្រហមគឺពេជ្រម៉ណែតបង្គោលខៀវគឺរិទ្ធីអេមអាគុំបាទចូលទៅក្រហមបាន់ធីទាត់ជើងស្ដាប់ក្រហមទាត់ស្ដាប់ខៀវសងទៅវិញបាទអេមអាគុំមួយដៃឆ្វេងស្ដាប់កងក្រហមបាទអេមដៃទាត់ជើងស្ដាប់ទុកគ្រាបាទទៅទៅប្រុងកណ្ដាប់ដៃបាទម៉ណែតកណ្ដាប់ដៃក្រោមលឺអឺអាគុំយ៉ាងមិនចង្គុំម៉ណែតបាទទាត់ជើងឆ្វេងមកកងក្រហមពេកម៉ណែតពេកម៉ណែតក៏ជាយាមឃុំបាទទៅទៅប្រុងជាមួយគ្នាបច្ចេកទេសមួយកាយបត់ផុតបាទសងមកវិញអេមអាគុំមួយដៃឆ្វេងបាទកណ្ដាប់ដៃត្រង់ស្លូពេកម៉ណែតពេកម៉ណែតមួយដៃស្ដាំបាទក៏ទាត់ជើងរបស់អេមអាគុំបាទទាត់ជើងមួយកណ្ដាប់ដៃមកគូក្រហមកណ្ដាប់ដៃមកគូក្រហមឆ្វេងស្ដាំក៏ស៊ូទៀតអេមអាគុំអេមអាគុំមួយដៃស្ដាំអត់ចូលអត់ដល់មួយដៃឆ្វេងមកគូក្រហមមួយដៃស្ដាំមកគូក្រហមបាទពេកម៉ណែតមួយដៃស្ដាំទៀតបាទទៅណាស់ដួលបដួលសងវិញអេមអាគុំបាទស៊ូសំលេងហួយខ្លាំងខ្លាំងមួយមកបាទទៅកណ្ដាប់ដៃលោតបាទលោតដូចជុលទៀតបាទអេមអាគុំថយមកជំហានឬក៏គុំគ្នាទៅសិនទៅទៀតមួយកែងបាទបុកឆ្វេងទៅអត់ដល់បាទរៀងខ្លួនទស្សនិកជនចាប់ដើមសំលេងហូមួយជើងដាំស្រាលអេមអាគុំបាទពេញបាត់គាត់ឆ្វេងខាងលើមួយដៃទៅឆ្វេងផ្កាឆ្វេងចំពោះហោះអូហូយបាទខោះមិនរួចចាប់អោបអញ្ញាកដាលញែកឈិនបាទកញ្ញាចិនមួយទៀតញែកមួយដៃឆ្វេងបាទចោលពីក្រោមធុងទឹកបាទពេញបាត់មើលលើកគ្រប់ទាត់ជើងស្ដាំពេញម៉ណែតមួយជើងឆ្វេងម៉ណែតមួយដៃឆ្វេងអេមអាគុំអូដួលទៀតបាត់មកកោសងរាប់ម្ដងទៀត1បាទរាប់ម្ដងសិន2 3 4 5 6 7 8បន្តការប្រកួតបាទបន្តការប្រកួតរាប់លើកទី1ពេញម៉ណែតដើរចូលកណ្ដាប់ដៃស្ដាំមួយដៃស្ដាំពេញម៉ណែតស្ដាំពេញម៉ណែតបាទអេមអាគុំវាយអត់ចូលមួយដៃស្ដាំបាទពេញដៃស្ដាំទួមានទាត់ជើងពេញម៉ណែតពេញម៉ណែតឆ្វេងស្ដាំកណ្ដាប់ដៃទៅហើយទៅហើយម៉ណែតស្ដាំមួយដៃស្ដាំទៀតមួយដៃឆ្វេងសងវិញអេមអាគុំដួលខ្ទូកមកកុសរាប់ជាលើកទី2 1 2 3 4 5 6 7 8បន្តការប្រកួតបាទរាប់លើកទី2ទឹកនេះតារាប់ម្ដងទៀតគ្មាននេះបាទកណ្ដាប់ដៃពេជ្រម៉ណែតឆ្វេងមួយដៃស្ដាំសោះជ័យវាយលើក្រហមក្រហមម្ដងទៀតទុំទឹកអេមអាគុំថយយោកំឡាំងទីសិនមកទៅពួយកណ្ដាប់ដៃក្រហមមួយឆ្វេងក្រហមមួយដៃរបស់ពេជ្រម៉ណែតពេជ្រម៉ណែតតាមប្របាច់មួយដៃឆ្វេងសងម្ដងស្ដាំទៅទៀតម៉ណែតវាយស្ដាំទៅទៀតចប់កប់គ្រប់អាចកប់គ្រប់បាទ
ឥឡូវយ៉ាងម៉េចទៅហើយបាទបង្គោលខៀវបាទរិទ្ធីរិទ្ធីអេមអាគុំបាទអញ្ចឹងឥឡូវបាទគឺចាប់ហើយបាទចាប់ហើយបាទថ្ងៃនេះកូនសើលោករិទ្ធីធ្វើមិនបានល្អទាំង2នាក់បាទបាទ2នាក់បានត្រឹមតែ2ទឹក2នាក់2ទឹកបាទយូរតែថ្វាយបង្គំគ្រូបន្តិចទេបាទបាទអ្វីមិនយូរទេបាទបាទអញ្ចឹងគេហៅកីឡាណាបាទកីឡាបាទមិនគេយើងបាទតែយើងស្ទើរជាងគេគេដាក់យើងហើយបាទបាទតែយើងលើគេយើងដាក់គេវិញតែម្ដងម្នាក់អញ្ចឹងឯងបាទអូយបាទនេះបាទពេជ្រម៉ណែតបាទដេញគេហៅថាដេញសន្ធប់ទៅលើបារីគីអេមអាគុំនេះគឺដេញបាទគេថាតាំងតែពីរាប់លើកទី1ទីបំផុតក៏ធ្វើបានសម្រេចបាទមិនអីទេប្អូនទាំងពីរនៅចាំខាងលើហ្នឹងហើយបង្គោលក្រហមកីឡាករពេជ្រម៉ណែតឈ្នះកីឡាករបង្គោលខៀវដោយកីឡាករបង្គោលខៀវសន្លប់នៅក្នុងទឹកទី1